ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាលេខ02បបបទបញ្ជារបស់រាជរដ្ឋាភិបាលស្ដីពីការដាក់កំហិតលើការធ្វើដំណើរក្នុងប្រទេសក្នុងគោលដៅបង្ការនិងទប់ស្កាត់ការរាតត្បាតនៃជំងឺកូវីដ-19 ក្នុងគោលបំណងទប់ស្កាត់ការរាតត្បាតនៃជំងឺកូវីដ-19នៅក្នុងកាលៈទេសៈពិសេសនាបច្ចុប្បន្ន มันเอาជំងឺនេះរៀលដាលឈានចេញពីដំណាក់កាលនៃការឆ្លងដោយសារការនាំចូលពីប្រភពខាងក្រៅទៅដល់ដំណាក់កាលនៃការឆ្លងរៀលដាលរវាងប្រជាជនក្នុងសហគមន៍នៅក្នុងប្រទេសរាជរដ្ឋាភិបាលដាក់ចេញនូវបទបញ្ជាដូចខាងក្រោម 1. ហាមឃាត់ការធ្វើដំណើរនៅផ្ទៃក្នុងប្រទេសរួមមានការធ្វើដំណើរឆ្លងកាត់ចេញចូលរាជធានីភ្នំពេញដោយមិនប៉ះពាល់ដល់ការធ្វើដំណើរផ្ទៃក្នុងរាជធានីភ្នំពេញនោះទេ ការធ្វើដំណើរឆ្លងកាត់ពីស្រុកមួយទៅស្រុកមួយនិងការធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយទៀត 2. ការហាមឃាត់នេះត្រូវបានលើកលែងចំពោះចំណុចទី1 ការដឹកជញ្ជូនទំនិញគ្រប់ប្រភេទទាំងតាមផ្លូវគោកផ្លូវទឹកនិងផ្លូវដែក ចំណុចទី2 រថយន្តនិងមធ្យោបាយធ្វើដំណើររបស់មន្ត្រីរាជការស៊ីវិលគ្រប់ស្ថាប័នរដ្ឋទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិ ក្នុងគោលដៅបំពេញការងារប្រចាំថ្ងៃដែលម្ចាស់យានយន្តត្រូវបង្ហាញដល់កម្លាំងមានសមត្ថកិច្ចត្រួតពិនិត្យនៅអត្តសញ្ញាណប័ណ្ណការងាររបស់ខ្លួនចំណុចទី3 រថយន្តនិងមធ្យោបាយធ្វើដំណើររបស់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក្នុងគោលដៅបំពេញភារកិច្ចរបស់ខ្លួនចំណុចទី4 រថយន្តសង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យរដ្ឋនិងឯកជនចំណុចទី5 រថយន្តពន្លត់អគ្គិភ័យ ចំណុចទី6 រថយន្តបម្រើសេវាដឹកជញ្ជូនសំរាមនិងកាកសំណល់ ចំណុចទី7 ការដឹកជញ្ជូនកម្មករទៅកាន់ទីកន្លែងការងារនៅតាមរោងចក្រសហគ្រាសដែលត្រូវមានប័ណ្ណអនុញ្ញាតចេញដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឬមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈ ចំណុចទី8 ការធ្វើដំណើររបស់ប្រជាពលរដ្ឋទៅកាន់មន្ទីរពេទ្យឬមណ្ឌលសុខភាពដែលនៅជិតបំផុតដើម្បីទទួលបាននូវសេវាសុខភាពចាំបាច់និងបន្ទាន់ ដោយកំណត់ចំនួនមនុស្សមិនឲ្យលើសពី4នាក់សម្រាប់ករណីនីមួយៗ 3. បទបញ្ជានេះមានប្រសិទ្ធភាពអនុវត្តចាប់ពីម៉ោង 24:00 នាទីថ្ងៃទី9 ខែមេសាឆ្នាំ2020 រហូតដល់ម៉ោង 24:00 នាទីថ្ងៃទី16 ខែមេសាឆ្នាំ2020 គ្រប់ក្រសួងស្ថាប័ននិងអាជ្ញាធរដែលមានសមត្ថកិច្ចពាក់ព័ន្ធត្រូវអនុវត្តបទបញ្ជានេះឲ្យបានម៉ឺងម៉ាត់បំផុតនិងមានប្រសិទ្ធភាពខ្ពស់ថ្ងៃប្រហ័ស 2 ខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2563ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី9ខែមេសាឆ្នាំ2020នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសូមអរគុណ